វ៉ាវពុតជាអមខ្លាំងមែនទែនបងប្អូនគ្នានេះគឺជា style ដុតតុងសេរីចាស់ដែលបងប្អូនអ្នកគ្នាភាគច្រើនគឺចង់បានខ្លាំងមែនទែនឥឡូវនេះគឺ Free Fire បានទម្លាក់ឲ្យយើងចាប់ម្ដងទៀតបងប្អូនអ្នកគ្នាបាទហើយបាក់និយាយខ្លាំងមែនទែនគឺវាស្អាតគឺវាលយតែម្ដងបងប្អូនអ្នកគ្នាសម្រាប់ style តុងផងដែរតតសួស្តីគ្នាយើងស្វាគមន៍មកកាន់ Channel Key Gaming YT2 ផងដែរ OK សួស្តីគ្នាបាទអញ្ចឹងវីដេអូមួយនេះដែរគឺយើងមកជួបគ្នាសារជាថ្មីដូចវីដេអូមុនសន្យាអញ្ចឹងអញ្ចឹងវីដេអូមួយនេះគឺខ្ញុំសូមបងប្អូនគ្នាជាមុនដំបូងបងប្អូនគ្នាអាចជួយចុច Subscribe Channel ខ្ញុំម្នាក់មួយនៅខាងក្រោមផងដែរអញ្ចឹងមួយទៀតបងប្អូនចុចឲ្យបងប្អូនកុំភ្លេចចុចពាក្យ like ផងដែរគឺសញ្ញាមេដៃនៅខាងឆ្វេងដៃផងដែរអញ្ចឹងមុននឹងចូលដល់វីដេអូគឺខ្ញុំសូមសួរបន្តិចបងប្អូនគ្នាអាចចាប់បានហើយឬនៅក្នុងដាប់ដែនផងដែរប៉ុន្តែសម្រាប់ Key Gaming YT2 នេះគឺអត់មានអ្វីក្នុងការចាប់ទេគឺអស់លុយបុកតែម្ដងអញ្ចឹងមានតែចាំមើលគេពីណាគេដែលចាប់បានបងប្អូនកុំភ្លេច comment ក្រមៗផងថាអស់ប៉ុន្មានរយពេជ្រផងដែរអញ្ចឹងកុំឲ្យខាតពេលយូរពេកយើងទាំងអស់គ្នាទៅទៅការទស្សនានៅវីដេអូថ្មីដែលខ្ញុំយកមកពីប្រទេសក្រៅផងដែរគឺសាកឈិក្បាលហមមកគ្នាយើងបានធម្មតាទេអញ្ចឹង let's go. OK បងប្អូនអ្នកគ្នានេះគឺជា event ថ្មីនៅក្នុង Booyah Pass យើងផងដែរនៅស្រាប់ខែក្រោយយើងផងដែរស្រាប់ event នេះផងដែរគឺចេញមើលគឺស្រមសំស្រាប់មែនទេគឺមើលទៅគឺវារាងស្អាតគ្រាន់បើដែរដោយសារវាមាន effect effect អញ្ចឹងនេះគឺយើងបាទហើយសម្រាប់មួកវិញអាមួកអោនឹងដូចជាមានអារម្មណ៍ថាដូចផ្សិតដូចមិនដឹងគឺយើងបាទតែខ្ញុំគិតទៅណាតែបងប្អូនអ្នកគ្នាគិតយ៉ាងណាយ៉ាងម៉ាគឺបងប្អូនមកភ្លេច comment ក្រោមផងប៉ុន្តែសម្រាប់ខ្ញុំវិញគឺគិតថា event ហ្នឹងគឺបានយ៉ាងហោចណាស់គឺបាន8ឬ10ទេអត់ឲ្យស្អាតទេគឺយើងមិនថាមិនឲ្យស្អាតទេគឺខ្ញុំអត់សូវពេញចិត្តនៅក្នុង event មួយនេះទេដោយសារតែខ្ញុំមិនចូលចិត្តអាលក្ខណៈមួកចេញមួកដូចមួកផ្សិតគ្នាយើងបាទគឺអត់ចូលចិត្តទេបងប្អូនដល់គ្នាបាទហ្នឹងហើយហើយមានតែចាំមើល event តទៀតថាវាយ៉ាងម៉េចយ៉ាងម៉ាអញ្ចឹងណាសម្រាប់បងប្អូនពេញចិត្តឬក៏អត់បងប្អូនកុំភ្លេច comment នៅខាងក្រោមផងណាខ្ញុំដឹងថាបងប្អូនច្បាស់ជាចង់មើលចង់ឃើញខ្លាំងមែនទែនចំពោះអ្វីដែលខ្ញុំបានដាក់នៅខាងមុខវីដេអូរបស់ខ្ញុំផងដែរដែលជា troll វីដេអូបងប្អូនគ្នាបាទអានឹងហើយគឺបងប្អូនដែលចង់មើលខ្លាំងជាងគេអា style ដុតតអត់អីចឹងគ្នាយើងបាទអញ្ចឹងបងប្អូនត្រូវហើយវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនគ្នាអំពីអ្វីដែលប្លែកហើយក៏ជាសេរីចាស់ខ្លាំងយូរតែមែនទែនអ្នកខ្លះចង់បានយូរហើយលេងហ្គេមគឺមិនមានអា style នេះគឺដូចជាវាអត់សមគ្នាយើងបាទដោយសារតែវាវាមានអំណាចខ្លាំងមែនទែនតែម្ដងចឹងតបងប្អូនតតទស្សនាវិញទាំងអស់គ្នា Surprise អ្នកទាំងអស់គ្នានេះគឺជា style ដោតតងរបស់យើងផងដែរដែលអ្នកទាំងអស់គ្នាលេងហ្គេមសឹងតែមិនងាយនឹងបានឃើញនឹងងាយនឹងបានជួបតែម្ដងជាមួយនឹងអា style ដោតតងវិញនេះហើយចេញមកម្ដងគឺតាំងពីតែម្ដងបងប្អូនកុំឃើញអាថ្មីនេះគុំថាតែចេញមកតានេះគឺយើងបាទកុំគិតអញ្ចឹងតាមពិតគឺចេញតាំងពីអា style ដុតតងសេរីចាស់មុនគឺយើងបាទគឺវាមានពីរអា style ដុតតងសេរីថ្មីជាមួយនឹង style ដុតតងសេរីចាស់បងប្អូនមើលច្បាស់បងប្អូនគ្នាមុននឹង comment ថាមិនមែននេះបងប្អូនគ្នាអត់គឺពុតជាលេអេមមែនទែនគ្នាយើងគឺវាលយពីលយមកគ្នាយើងបាទនិយាយពីថាបើខ្ញុំវិញបានខ្សែតនឹងមួយគឺវាអេមទៅបើចាខុនបាត់យ៉ាងណាក៏វាអេមដែរដោយសារខ្សែតនឹងគឺចេញតាំងពីយូរណាស់មកហើយគ្នាយើងបាទមិនមែនទំណាឡលើទេស្មានតែបង KH ក៏កាត់ចង់ឲ្យចេញអាស្ទង់មកវិញដែរដោយសារតែវាលយដោយសារតែវាអត់មានអារម្មណ៍អីនិយាយវាឃើញរំភើបជាងគេហ្មងខ្ញុំរំភើបជាងអ្នកមើលទៀតខ្ញុំនិយាយមែនឲ្យតែបានខ្សែតងនឹងមកគឺខ្ញុំចាប់យកមកយើងអស់ប្រហែលក៏សក់ឆាត់ដែរគឺយើងហ្នឹងហើយហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងជាការចុងក្រោយហើយអាខ្សែតងហ្នឹងគឺវាចេញមកប្រហែលជា update ហើយទេគឺយើងបាទអញ្ចឹងវាចាំបានទាំងអស់គ្នាជួយខ្ញុំបាទ Key Gaming នៅវីដេអូក្រោយទាំងអស់គ្នានឹងគ្នាបាទហ្នឹងអរគុណច្រើន។